Wow, what an amazing testimony. វាគឺជារឿងរ៉ាវដ៏អស្ចារ្យជាទីបន្ទាល់ដ៏អស្ចារ្យ Hearing how God has touched Samal's life ហើយយើងឃើញថាព្រះអង្គបានប៉ះពាល់ជីវិតរបស់បងសំអល់ and how he is now so different. ហើយយើងឃើញថាជីវិតរបស់គាត់ខុសប្លែកពីមុនយ៉ាងខ្លាំង And Samal's in my small group ឥឡូវនេះបងសំអល់គាត់នៅក្នុងក្រុមតូចរបស់ខ្ញុំ and I really see this change inside of him. ហើយខ្ញុំឃើញមានការផ្លាស់ប្រែជាច្រើននៅក្នុងជីវិតរបស់គាត់ And we do the baptisms because of what Jesus does inside of us. ហើយយើងធ្វើការជ្រមុជទឹកដោយសារតែព្រះអង្គបានផ្លាស់ប្រែអ្វីមួយនៅក្នុងយើង In this series, my life, នៅក្នុងវគ្គមួយនេះយើងនិយាយអំពីជីវិតខ្ញុំ it's about my life committed to God. និយាយអំពីជីវិតខ្ញុំដែលប្រាជ្ញាជាមួយព្រះ And we do this baptism ហើយយើងធ្វើការជ្រមុជទឹកនេះ as a response to something that Jesus said. គឺជាការឆ្លើយតបជាមួយនឹងអ្វីដែលព្រះយេស៊ូវមានបន្ទូល Jesus said 3 things. ព្រះអង្គមានព្រះបន្ទូលពី3ចំណុច He said the time has come. តែព្រះអង្គមានព្រះបន្ទូលថាពេលកំណត់បានមកដល់ This means he died for our sins. មានន័យថាព្រះអង្គសុគតសម្រាប់អំពើបាបយើង God became a man, ព្រះអង្គបានក្លាយទៅជាមនុស្ស lived a perfect life. ហើយរស់នៅក្នុងជីវិតមួយដែលល្អ He died on the cross. ព្រះអង្គសុគតនៅលើឈើឆ្កាង But because he was God, ប៉ុន្តែដោយសារព្រះអង្គគឺជាព្រះ it forgave the sins of all the world. ព្រះអង្គបានអត់អន់ទោសនៅអំពើបាបនៃមនុស្សទាំងអស់ដែលជឿព្រះអង្គ And so when he rose from the dead, ដូច្នេះនៅពេលដែលព្រះអង្គរស់ឡើងវិញ it became the time for all of us to know God. ហើយគឺជាពេលវេលាដែលយើងទាំងអស់គ្នាអាចស្គាល់ថាព្រះអង្គជាអ្នកណា Then he said the kingdom is near. បន្ទាប់មកព្រះអង្គមានព្រះបន្ទូលថាព្រះរាជជិតមកជិតបង្កាយហើយ This means his kingdom, he sends the Holy Spirit to us. មានន័យថាព្រះអង្គនាំព្រះរាជរបស់ព្រះអង្គគឺជាព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គយាងមកយើង We're going to talk about this today. ថ្ងៃនេះយើងនឹងនិយាយអំពីប្រធានបទមួយនេះ The Holy Spirit is close to our hearts. និយាយអំពីព្រះវិញ្ញាណបរិសុទ្ធគឺនៅជិតនឹងយើងបង្កាយ It is God's Spirit inside of us, គឺនិយាយអំពីព្រះវិញ្ញាណនៃព្រះដែលគង់នៅក្នុងយើង helping us. ដែលជួយយើង And then Jesus said, ហើយបន្ទាប់មកព្រះយេស៊ូវមានបន្ទូលថា repent and believe. បាទចុះកែប្រែចិត្តគំនិតហើយនឹងជឿជាក់ This means we need to choose. ការទាំងអស់នេះចង់បង្ហាញថាយើងត្រូវតែជ្រើសរើស We need to choose what we're going to believe in. យើងជ្រើសរើសថាអ្វីដែលយើងត្រូវតែជឿ We have a lot of choices in life យើងមានជម្រើសជាច្រើននៅក្នុងជីវិតរបស់យើង and a lot of directions we can go. ហើយវាមានទិសដៅជាច្រើនដែលយើងត្រូវទៅដូចគ្នាដែរ But only one way ប៉ុន្តែមានផ្លូវតែមួយគត់បងប្អូន leads to God. ដែលដឹកនាំយើងទៅកាន់ព្រះជាម្ចាស់ Only one way មានតែផ្លូវមួយគត់ forgives our sins, ដែលអាចអត់អន់ទោសបាបយើង and that is to follow Jesus. ហើយនោះហើយគឺនៅពេលដែលយើងដើរតាមព្រះយេស៊ូវ In this series, we've talked about my life was lost, នៅក្នុងជីវិតនៅក្នុងវគ្គមួយនេះយើងនិយាយអំពីជីវិតខ្ញុំបានបាត់បង់ not knowing what love is makes us feel confused and lost. ដែលយើងអត់ដឹងហើយអត់ស្គាល់ពីសេចក្តីស្រឡាញ់ដ៏ពិតយ៉ាងម៉េចធ្វើឲ្យជីវិតយើងវង្វេង Then we talked about how my life is forgiven, ហើយយើងនិយាយអំពីជីវិតរបស់ខ្ញុំត្រូវបានអត់អន់ទោស how God wants to forgive us of all of our sin. ពីរបៀបដែលព្រះអង្គចង់អត់អន់ទោសបាបយើងនៅរកតាមអំពើបាបដែលយើងមាន And then we talked about my life is committed, ហើយបន្ទាប់មកយើងបាននិយាយសប្តាហ៍មុននិយាយអំពីជីវិតរបស់ខ្ញុំបញ្ញា that we want to live every day following Jesus. ដែលយើងនិយាយថាខ្ញុំចង់រស់នៅជារៀងរាល់ថ្ងៃដោយការបញ្ញាចិត្តដើរតាមព្រះយេស៊ូវ But how do we do that? សំណួរសួរថាតើយើងធ្វើការទាំងអស់នោះដោយរបៀប What happens when we make a commitment, តើមានរឿងអ្វីកើតឡើងនៅពេលដែលយើងបញ្ញាចិត្ត but then we make a mistake? ហើយបន្ទាប់មកយើងបង្កើតកំហុសអញ្ចឹងណា What are you going to do? តើយើងនឹងធ្វើបែបណា So today we're going to talk about ថ្ងៃនេះយើងនឹងនិយាយអំពី my life is powerful. ជីវិតរបស់ខ្ញុំគឺពោរពេញទៅដោយអំណា My ច life is powerful. ពោរពេញទៅដោយអំណាច There's lots of versions of powerful. បាទគឺមានរបៀបឬក៏របៀបជាច្រើនតាក់ទងជាមួយនឹងអំណាចឬក៏ធម៌ពល There's physical powerful, បាទគឺមានអំណាចជាដោយសាច់ដុំបាទសាច់ឈាមបាទអូក៏គ្មានសោះ where people are like Dada, they're really strong. បាទមនុស្សដូចជាបងអេឌីគាត់ខ្លាំង Oh, cool. អរគុណ But even the most powerful person បាទទោះបីជាមនុស្សដែលពោរពេញទៅដោយអំណាចខ្លាំងប៉ុណ្ណា gets tired, គាត់ក៏អស់កម្លាំងដែរ and their power is temporary. ហើយកម្លាំងរបស់គាត់គឺបណ្ដោះអាសន្នទេ So it can't last in a commitment. វាមិនអាចរស់នៅយូរដោយគេអាចបដិញ្ញាចិត្ត Well, some people are powerful with being smart, មនុស្សមួយចំនួនគេពោរពេញទៅដោយអំណាចដោយការឆ្លាតវៃ and they study a lot. គេរៀនច្រើន I have friends like this. ខ្ញុំមានមិត្តភក្តិបែបហ្នឹងបងប្អូន They have doctorate degrees. បាទគេរៀនដល់កម្រិតដុកទ័រវិជ្ជាបណ្ឌិត But even the smartest person, ទោះបីជាមនុស្សដែលឆ្លាតយ៉ាងណាក៏ដោយ they get confused. ពួកគេពេលខ្លះក៏ច្របូកច្របល់ដែរ They don't know everything. ពួកគេក៏អត់យល់ទាំងអស់ដែរ Some people think powerful people
មនុស្សមួយចំនួនគេគិតថាមនុស្សដែលមានអំណាច Oh, that's when you're rich and you're famous. គឺនៅពេលដែលយើងមាននៅពេលដែលយើងល្បី And the money is everywhere. ហើយលុយគឺនៅគ្រប់ទីកន្លែង And everyone loves you. ហើយគ្រប់គ្នាស្រឡាញ់យើង But the rich and famous people, បងប្អូនហើយមនុស្សដែលមានមនុស្សដែលល្បី they still end up lonely ពួកគេនឹងត្រូវបញ្ចប់ដោយការឯកាដែរ and feeling empty. មានអារម្មណ៍ថាខ្សោះឬក៏ទទេស្អាតដដែល So what makes a powerful life? តើអ្វីទៅដែលធ្វើឲ្យជីវិតរបស់យើងពោពេញទៅដោយអំណាច Jesus put it like this. ព្រះអង្គព្រះយេស៊ូវចង់បង្រៀនយើងបែបនេះ It's like you can have your house built on a strong វាអាច foundation. ប្រៀបដូចជាយើងមានផ្ទះដែលកសាងទៅលើមូលដ្ឋានគ្រឹះដ៏រឹងមាំ Imagine if you were going to build a home. សម័យបើសិនជាបងប្អូនចង់សង់ផ្ទះ You'd want to put it on a good foundation បងប្អូនចង់សាងសង់នៅកន្លែងដែលមានគ្រឹះដ៏រឹងមាំ where it's on a high ground like Kulin Mountain. បាទនៅកន្លែងទីខ្ពស់ដូចជាភ្នំកលែនទីហោះ And you build a house on the rocks there. ដែលយើងអាចកសាងនៅទីរឹងមាំដូចជាលើថ្មធំ And then another man, ហើយទីហោះថាមានបុរសម្នាក់ទៀត they decide, I want to build my house on Tonle Sap ហើយខ្ញុំចង់ or next to Tonle Sap. បាទខ្ញុំចង់កសាងផ្ទះរបស់ខ្ញុំនៅជិតទន្លេ And he builds his house next to Tonle. បាទគាត់នៅជិតមាត់ទន្លេតែម្ដងកសាងផ្ទះ And then the storm comes. ហើយបន្ទាប់មកបងប្អូនខ្យល់ព្យុះក៏មកដល់ And it goes all the way from Tonle Sap to Kulin Mountain. បាទយើងឃើញថាខ្យល់ព្យុះពីទន្លេសាបរហូតទៅដល់ភ្នំកលែន And the house in Tonle Sap ហើយបន្ទាប់មកផ្ទះដែលនៅទន្លេសាបហ្នឹង does not survive. បងប្អូនអើយអត់នៅសល់ទេ But the house in Kulin Mountain, ប៉ុន្តែផ្ទះដែលនៅភ្នំកលែន it survives. គឺនៅតែរឹងមាំ What makes it better? តើអ្វីទៅដែលធ្វើឲ្យផ្ទះមួយនេះរឹងមាំ The foundation. គឺដោយសារតែមូលដ្ឋានគ្រឹះរបស់វា Jesus is saying we need to get a powerful foundation ព្រះយេស៊ូវទ្រង់មានព្រះបន្ទូលថាយើងត្រូវតែមានមូលដ្ឋានគ្រឹះដ៏រឹងមាំ because a powerful foundation ព្រោះថាមូលដ្ឋានគ្រឹះដ៏រឹងមាំនោះ changes our lives. នឹងផ្លាស់ប្ដូរជីវិតរបស់យើង And we see this in people's lives in our church. យើងឃើញការទាំងអស់នេះកើតឡើងនៅក្នុងជីវិតនៃមនុស្សជាច្រើននៅក្នុងក្រុមជំនុំយើង And my wife, she has a friend ប្រពន្ធរបស់ខ្ញុំគាត់មានមិត្តភក្តិម្នាក់ that was sharing with her this week about the powerful foundation of Jesus in her ដែល life. ដែលគាត់បានចែកចាយមកកាន់ប្រពន្ធខ្ញុំអំពីទីបន្ទាល់យ៉ាងអស្ចារ្យមែនទែន So, would you like to hear from បង her? ប្អូនចង់ស្ដាប់ឮទេ Yes? All right, here she is. គាត់នឹងមកហើយ So my friend was sharing with me this week មិត្តភក្តិរបស់ខ្ញុំបានចែករំលែកជាមួយខ្ញុំសប្តាហ៍នេះ about how Jesus has really changed her life. អំពីរបៀបដែលថាព្រះយេស៊ូវពិតជាបានផ្លាស់ប្ដូរជីវិតគាត់ And specifically the way that she speaks យ៉ាងជាក់ស្ដែងតែម្ដងរបៀបដែលគាត់និយាយ is so different from before. គឺខុសប្លែកពីមុនមែនទែន So the way that she used to speak របៀបដែលគាត់ធ្លាប់និយាយពីមុន was not kind គឺមិនសូវជាផ្ដល់នៅភាពដែលថាចិត្តល្អនោះទេ and it didn't have patience. ហើយអត់មានការអត់ធ្មត់ដែរ But because Jesus is in her life, ប៉ុន្តែដោយសារតែអង្គព្រះយេស៊ូវនៅក្នុងជីវិតគាត់ she began to change the way she spoke. គាត់ចាប់ផ្ដើមផ្លាស់ប្ដូរពីរបៀបដែលគាត់និយាយចេញ And her kids began to notice ហើយកូនរបស់គាត់ចាប់ផ្ដើមចាប់អារម្មណ៍ឃើញ and they said, "Mom, you're different." ហើយគាត់ចាប់ផ្ដើមនិយាយថាម៉ាក់ឯងខុសពីមុនឆ្ងាយ And her husband didn't used to like her going to church at ICF. ហើយប្តីរបស់គាត់អត់បានចូលចិត្តទេនៅពេលដែលគាត់មកព្រះវិហារពីមុន But now he says, "Wow, you are different." ហើយឥឡូវនេះគាត់និយាយថាឥឡូវនេះប្រពន្ធរបស់គាត់ខុសប្លែកឆ្ងាយ And he says, "I want to understand this God." ហើយគាត់ថាគាត់ចង់យល់បន្ថែមថាព្រះអង្គនេះជាអ្នកណា And the neighbors around her, ហើយអ្នកជិតខាងដែលនៅជុំវិញគាត់ in her community, they also see the difference in her life. នៅក្នុងសហគមន៍ទាំងមូលក៏បានឃើញភាពខុសប្លែកយ៉ាងខ្លាំងនៅក្នុងជីវិតរបស់គាត់ And they tell her, "You're different." ហើយគេបានប្រាប់គាត់ដូចគ្នាថាអ្នកឯងខុសប្លែកពីមុនឆ្ងាយណាស់ And she just praises God and says, "Yes, I am different because of Jesus." ហើយគាត់បានសរសើរព្រះអង្គថាខ្ញុំខុសប្លែកគឺដោយសារតែព្រះអង្គព្រះយេស៊ូវ Thanks, Bethany. អរគុណច្រើនបេតានី A powerful foundation បាទមូលដ្ឋានគ្រឹះដ៏រឹងមាំ gives us the ability to have a powerful life. ផ្ដល់យើងនូវសមត្ថភាពដើម្បីឲ្យរស់នៅក្នុងជីវិតមួយដ៏ពោពេញទៅដោយអំណាចជាស្ដេច So how do we get this? ដូច្នេះសំណួរសួរថាតើយើងអាចទទួលបានអំណាចមួយនេះដោយរបៀបណា How does getting Jesus inside of me make me powerful? តើរបៀបណាដែលយើងអាចទទួលយកអង្គព្រះយេស៊ូវហើយយើងមានជីវិតពោពេញទៅដោយអំណាចនោះ I'm glad you asked. ខ្ញុំបាទខ្ញុំសប្បាយចិត្តបើសិនអ្នកសួរទាំងអស់នេះ It says in the Bible, ក្នុងព្រះគម្ពីរបានចែងថា
You will receive power when the Holy Spirit comes on you. អ្នកនឹងទទួលបានឫទ្ធានុភាពមួយគឺនៅពេលដែលព្រះវិញ្ញាណបរិសុទ្ធសន្ធិដ្ឋនៅលើអ្នករាល់គ្នា God has a plan to fill us with power. ព្រះអង្គមានផែនការដើម្បីបំពេញយើងដោយអំណាចជាស្នារបស់ And ព្រះ it's អង្គ through the Holy Spirit. ហើយអំណាចនោះគឺតាមរយៈព្រះវិញ្ញាណបរិសុទ្ធ The Holy Spirit is God បាទព្រះវិញ្ញាណបរិសុទ្ធគឺជាព្រះ coming as a spirit ដែលព្រះអង្គយាងមកតាមរយៈវិញ្ញាណ and filling our lives. ដែលបំពេញជីវិតយើងរាល់គ្នា And this resilient power equals the Holy Spirit. ហើយអំណាចដែលអត់រង្គើមួយនេះគឺស្មើនឹងព្រះវិញ្ញាណបរិសុទ្ធ It's like this candle. ប្រៀបបានដូចជាទៀនមួយនេះចឹង When the Holy Spirit fills us, it gives us this power, this fire. បាននៅពេលដែលព្រះវិញ្ញាណបរិសុទ្ធសន្ធិដ្ឋលើយើងគឺផ្ដល់ឲ្យយើងដូចជាភ្លើងនេះដែលបំពេញទៅដោយអំណាច And this cup is like our lives. ហើយពេងមួយនេះប្រៀបបានដូចជាជីវិតរបស់យើង And when he comes on us, ហើយនៅពេលដែលព្រះអង្គសន្ធិដ្ឋមកលើយើង his light begins to shine out. បាទពន្លឺរបស់ព្រះអង្គចាប់ផ្ដើមជះចាំងរស្មី The God who forgave me is now living inside of me. ព្រះដែលបានអត់អន់ទោសដល់ខ្ញុំឥឡូវព្រះអង្គគង់នៅក្នុងខ្ញុំ The God I'm committed to is now shining his power out of my life. ព្រះអង្គដែលខ្ញុំបានបដិញ្ញាចិត្តជាមួយឥឡូវនេះព្រះអង្គបានជះពន្លឺរបស់ព្រះអង្គចេញពីជីវិតខ្ញុំ In my personal life, បាទនៅក្នុងជីវិតខ្ញុំផ្ទាល់ when I was a child, នៅពេលដែលខ្ញុំនៅជាក្មេង I was 14 years old. ពេលនោះខ្ញុំ14ឆ្នាំ That's a long time បាទ ago. យូរណាស់បងប្អូន You didn't have to agree. បាទបងប្អូនបានចាំបាច់យកស្រាប់ក៏បានដែរ I remember I first became a Christian. ខ្ញុំចង់ចាំថានៅថ្ងៃមួយដែលខ្ញុំបានខ្លាចទៅជាគ្រូបរិស័ទ I had so much disappointment in my heart. ខ្ញុំមានការបាក់ទឹកចិត្តច្រើននៅក្នុងចិត្ត I wasn't the smartest kid in school. ខ្ញុំមិនមែនជាក្មេងដែលឆ្លាតនៅសាលា I didn't feel like we had a lot of money in my family. ខ្ញុំអត់មានអារម្មណ៍ថាមានលុយច្រើនសោះនៅក្នុងគ្រួសារ I had no ideas of what to do with my life. ខ្ញុំអត់ដឹងថាជីវិតរបស់ខ្ញុំនឹងធ្វើមិនទៀតទេទៅមុខ I was disappointed. ខ្ញុំបាក់ទឹកចិត្តយ៉ាងខ្លាំង And when I asked Jesus to come in my life, នៅពេលដែលខ្ញុំយាងព្រះអង្គមកក្នុងជីវិតរបស់ខ្ញុំនោះ I felt this hope ខ្ញុំមានអារម្មណ៍ទទួលបានសេចក្តីសង្ឃឹមមួយនេះ come inside me. ដែលចេញមកពីខាងក្នុង And I started to believe maybe it's possible ហើយខ្ញុំចាប់ផ្ដើមជឿជាក់ថាប្រហែលជាវាអាចទៅរួច that God can do something amazing with me, ដែលព្រះអង្គអាចធ្វើនៅអ្វីដែលអស្ចារ្យនៅក្នុងខ្ញុំ that I can be different, ដែលខ្ញុំអាចក្លាយជាមនុស្សដែលខុសពីមុន that I don't have to live in my failure and my disappointment. ដែលខ្ញុំមិនបាច់រស់នៅក្នុងភាពបរាជ័យនៅក្នុងភាពបាក់ទឹកចិត្តទៀតទេ God wants to shine his power inside of you. ព្រះអង្គចង់ជះពន្លឺរបស់ព្រះអង្គនៅក្នុងជីវិតនេះ And it just takes you saying, God, come into my life. វាគ្រាន់តែយើងចាប់ផ្ដើមនិយាយថាព្រះអង្គសូមបានយាងមកក្នុងជីវិតខ្ញុំ When I did that, នៅពេលដែលខ្ញុំធ្វើបែបនោះ I remember I was looking out my window ខ្ញុំចង់ចាំថានៅពេលដែលខ្ញុំមើលទៅកាន់បង្អួចរបស់ខ្ញុំ and I felt this feeling, ហើយខ្ញុំមានអារម្មណ៍បែបនេះ anything is possible. ថាគ្រប់បែបយ៉ាងគ្រប់អ្វីទាំងអស់អាចទៅរួច I can do anything. ខ្ញុំអាចធ្វើអ្វីគ្រប់បែបយ៉ាង With God ជាមួយនឹងព្រះអង្គ inside of me, នៅក្នុងខ្ញុំ I'm not afraid. ខ្ញុំនឹងមិនភ័យខ្លាច I don't care about my ខ្ញុំ disappointment. មិនខ្វល់ពីភាពបរាជ័យបាក់ទឹកចិត្ត I don't care about my mistakes. ខ្ញុំមិនចាំបាច់ខ្វល់ជាមួយនឹងកំហុសដែលខ្ញុំប្រព្រឹត្តទៀត I ទេ got power inside me តែបាត់ខ្ញុំបានមានអំណាចរបស់ព្រះអង្គនៅក្នុងខ្ញុំហើយ because greater is he in me បាត់ព្រះអង្គដែលមានអំណាចជាស្ដារនៅក្នុងខ្ញុំ than anything in this world. ព្រះអង្គមានអំណាចជាស្ដារទៅលើលោកីទាំងមូលផងដែរ Greater is God inside of you តែព្រះអង្គដែលមានអំណាចជាស្ដារនៅក្នុងអ្នកប៉ុណ្ណា than anything in this world. ហើយព្រះអង្គមានអំណាចជាស្ដារទៅលើលោកីទាំងមូលដូចនេះដែរ Anything. អ្វីគ្រប់បែបយ៉ាង Sometimes we need to trust the Holy Spirit and not the things on the outside. ពេលខ្លះយើងត្រូវការទុកចិត្តទៅលើព្រះអង្គដែលជាព្រះវិញ្ញាណបរិសុទ្ធនៅខាងក្នុងជាជាងអ្វីដែលនៅខាងក្រៅយើង We need to trust the God inside of us instead of the demons outside of us. យើងត្រូវទុកចិត្តទៅលើព្រះអង្គនៅខាងក្នុងយើងជាជាងទៅទុកចិត្តទៅលើអារក្សដែលនៅជុំវិញយើងដែលពុពេញទៅខាងលបួង And it's easy, I get it. It's easy to trust the demons on the outside. ខ្ញុំយល់វាងាយស្រួលមែនតើធ្វើឲ្យយើងអាចទុកចិត្តទៅលើអារក្សដែលនៅខាងក្រៅយើង It's easy to trust the money and the power on the បាទ outside. វាងាយស្រួលមែនតើដែលយើងអាចទុកចិត្តទៅលើលុយដែលនៅខាងក្រៅដែលយើងមើលឃើញដូចជាអារក្សនៅខាងក្រៅ But that power is temporary. ប៉ុន្តែបងប្អូនអំណាចទាំងអស់នោះគឺមិនស្ថិតស្ថេរទេ The power that God puts inside of us, ប៉ុន្តែអំណាចដែលព្រះអង្គផ្ដល់មកក្នុងយើងនេះ it never stops. គឺមិនអាចបញ្ចប់បានឡើយមិនដែលចប់ឡើយ Sometimes
we focus on the demons on the outside ពេលខ្លះយើងផ្ដោតទៅលើអ្វីដែលមកពីអរិយនៅខាងក្រៅជីវិតយើង and we give food to them. ដែលថាយើងសែនទៅឲ្យវា We give drinks to them. យើងសែននៅភេសជ្ជៈឲ្យវាអញ្ចឹងទៅ We give the fake money to them. បាទយើងសែននឹងលុយខ្លាំងៗឲ្យទៀត And we give all of our energy to trying to make them happy. ហើយយើងព្យាយាមបង្ហាញយើងក៏បញ្ចេញអស់ទាំងកម្លាំងធម៌ពលរបស់យើងដើម្បីធ្វើឲ្យអរិយទាំងអស់នោះសុបាយ But with God ប៉ុន្តែជាមួយព្រះអង្គ and the Holy Spirit inside of me, ដែលគឺជាព្រះវិញ្ញាណបរិសុទ្ធគង់នៅក្នុងយើង this is the greater power. នេះហើយគឺជាអំណាចដ៏អស្ចារ្យជាងលោកីយ៍នេះទៀត God coming into my life. ព្រះអង្គសូមយាងមកក្នុងជីវិតខ្ញុំ I don't have to be nice to demons. ខ្ញុំមិនចាំបាច់ធ្វើល្អចំពោះអរិយទេ I tell demons to go ខ្ញុំប្រាប់ថាអរិយចេញឲ្យឆ្ងាយ because the power is in me. ដោយសារអំណាចរបស់ព្រះអង្គនៅក្នុងខ្ញុំនោះ And that brings his peace. ហើយពេលនោះហើយធ្វើឲ្យខ្ញុំមានសន្តិភាពបងប្អូន I don't have to worry about making other people happy, ខ្ញុំមិនចាំបាច់បារម្ភថានឹងធ្វើឲ្យអ្នកផ្សេងទៀតសប្បាយឡើយ making other demons happy, ឬក៏ធ្វើឲ្យអរិយដែលនៅជុំវិញខ្ញុំសប្បាយទេ because God gives me happiness ព្រោះថាព្រះអង្គបានផ្ដល់ឲ្យខ្ញុំនូវសុភមង្គល because he's inside me. ព្រោះថាព្រះអង្គគង់នៅក្នុងខ្ញុំ So how do I do this សំណួរគឺថាតើខ្ញុំអាចធ្វើបានដោយរបៀបណា if I make mistakes? បើសិនជាខ្ញុំបង្កើតកំហុសអញ្ចឹងហ្នឹង You know, our lives look so nice. បងប្អូនមើលឃើញជីវិតរបស់យើងដូចជាពែងនេះស្អាតមែនទែន They look beautiful. ស្រស់ស្អាត And God's in us. ប៉ុន្តែនៅពេលដែលព្រះអង្គគង់នៅក្នុងយើង But then we make mistakes បន្ទាប់មកយើងក៏ចាប់ផ្ដើមបង្កើតកំហុស and we fail. ហើយយើងក៏បរាជ័យ And that makes us feel broken. ហើយនៅពេលនោះធ្វើឲ្យយើងមានអារម្មណ៍ថាបាក់បែក It hurts us. ធ្វើឲ្យយើងឈឺចាប់ Sometimes we lie ពេលខ្លះយើងកុហក and we hurt other people. ហើយយើងធ្វើឲ្យអ្នកដទៃឈឺចាប់ Sometimes we steal ពេលខ្លះយើងក៏លួច and we disappoint ourselves. ហើយយើងធ្វើឲ្យខ្លួនឯងបាក់ទឹកចិត្ត We fail tests. យើងប្រឡងធ្លាក់ We lose our jobs យើងបាត់បង់ការងារ and we get broken ហើយយើងចាប់ផ្ដើមបាក់បែក and we fall. ហើយយើងក៏បានធ្លាក់ចុះ And we have the feeling ហើយយើងមានអារម្មណ៍ថា that our life is over, ជីវិតគឺចប់ហើយ that God is not in me anymore, ដែលថាព្រះអង្គអត់នៅក្នុងខ្ញុំទៀតទេ and we want to quit. ហើយយើងចង់បោះបង់ចោល Our brokenness បងប្អូនភាពបាក់បែកដែលយើងមាន is not a problem for God. មិនមែនជាបញ្ហារបស់ព្រះទេ When we make mistakes, នៅពេលដែលយើងបង្កើតកំហុស God is going to make a miracle. ព្រះអង្គនឹងធ្វើឲ្យមានការអស្ចារ្យ It says in the Bible, ក្នុងព្រះគម្ពីរចែងថា my grace is sufficient for you because my power is made perfect in weakness. បាទក្នុងព្រះគម្ពីរបានចែងថាព្រះគុណរបស់យើងបានផ្ដល់មកលំមគ្រប់គ្រាន់ម្នាក់ហើយត្បិតឫទ្ធានុភាពរបស់យើងនឹងលេចចេញយ៉ាងខ្លាំងបំផុតក្នុងមនុស្សទន់ខ្សោយ What does this mean? តើការនេះចង់មានន័យថាម៉េច When we have God's power នៅពេលដែលយើងមានអំណាចរបស់ព្រះអង្គក្នុងជីវិតយើង living inside of us គង់នៅក្នុងយើង and we make a mistake, ហើយយើងចាប់ផ្ដើមបង្កើតកំហុស God's grace doesn't change. ព្រះគុណរបស់ព្រះអង្គមិនដែលផ្លាស់ប្ដូរឡើយ It's mixing power and grace together បាទគឺរួមបញ្ចូលជាមួយនឹងអំណាចនិងព្រះគុណរបស់ព្រះអង្គ that makes like a glue បាទដែលរួមបញ្ចូលដូចជាជ័រស្អិតចឹង and it puts us back together. ដែលដាក់យើងដើម្បីឲ្យជាប់មកជាមួយគ្នាវិញ And even though we have these cracks now, ទោះបីជាឥឡូវនេះយើងមានស្នាមរបួសច្រើន these cracks are ឬ reminders ក៏កំតិចនេះដើម្បីរំលឹកយើងដាស់តឿនយើង of what we learned នៅរាល់អ្វីដែលយើងបានរៀន and how God put us back ហើយ together. របៀបដែលព្រះអង្គបានដាក់យើងបញ្ចូលជាមួយគ្នា God, forgive me. ព្រះអង្គសូមអត់ទោសឲ្យខ្ញុំ Come into my life. សូមចូលមកក្នុងជីវិតកូនម្ដងទៀត Teach me. បង្រៀនកូន I want to know what I can learn from this. កូនចង់ដឹងថាតើការតាមរយៈការនេះកូនអាចរៀនបានអ្វី I make mistakes. ខ្ញុំបង្កើតកំហុសបងប្អូន I am broken, ខ្ញុំបាក់បែកហើយ but God puts me back together. ប៉ុន្តែព្រះអង្គបានដាក់ខ្ញុំមកជាមួយគ្នាវិញ No matter your mistakes, ទោះបីជាបងប្អូនបង្កើតកំហុសយ៉ាងណា God can put you back together ព្រះ too. អង្គអាចរៀបចំឲ្យបងប្អូនមកជាមួយគ្នាវិញដដែល He has a plan. តែបាទព្រះអង្គមានផែនការ This is why he says, I will be even more boastful about mistakes because my weakness, God's power is shown. បាទនៅក្នុងគម្ពីរបានចែងថាដូច្នេះខ្ញុំចូលចិត្តអួតអំពីភាពទន់ខ្សោយរបស់ខ្ញុំជាងដើម្បីឲ្យឫទ្ធានុភាពរបស់ព្រះគ្រីស្ទមកសន្ធិដ្ឋលើខ្ញុំ What is he saying? តើកន្លែងនេះគាត់ចង់មានន័យបែបណា He's saying with your problems, កន្លែងនេះ
គាត់ចង់មានន័យថាជាមួយនឹងបញ្ហាដែលអ្នកមាន with my problems, បញ្ហាដែលខ្ញុំមាន with my failures, ជាមួយនឹងការបរាជ័យដែលខ្ញុំមាន with my mistakes, ជាមួយនឹងកំហុសដែលខ្ញុំមាន becomes an opportunity for a miracle. ចាំចាប់ផ្ដើមខ្លាយទៅជាឱកាសដែលនាំមកនូវការអស្ចារ្យ So now, with the Holy Spirit, the power of God, ឥឡូវនេះជាមួយនឹងព្រះវិញ្ញាណបរិសុទ្ធអំណាចនៃព្រះ combined with His grace in our lives, ចាប់ផ្ដើមរូបបញ្ចូលមកជាមួយនឹងព្រះគុណដែលព្រះអង្គមាននៅក្នុងជីវិតយើងនោះ allows us to see the light of God, the power of God even more. បានអនុញ្ញាតឲ្យយើងបានឃើញពន្លឺឬក៏អំណាចជាស្រារបស់ព្រះអង្គកាន់តែច្បាស់បន្ថែមទៀត That's why when I am weak, នេះគឺជាមូលហេតុនៅពេលដែលខ្ញុំខ្សោយ God makes me strong ព្រះអង្គនឹងធ្វើឲ្យខ្ញុំខ្លាំង because we can see how powerful He is, ដោយសារតែយើងអាចមើលមកឃើញថាព្រះអង្គមានអំណាចជាស្រាប៉ុណ្ណា how He can heal us, របៀបដែលព្រះអង្គអាចព្យាបាលយើង how He can teach us. របៀបដែលព្រះអង្គអាចបង្រៀនយើង When I am poor, នៅពេលដែលខ្ញុំក្រ God can give me creative ideas ព្រះអង្គអាចផ្ដល់នូវគំនិតនៃភាពកែច្នៃ and a willingness to learn. ហើយនឹងឆន្ទៈនៃការរៀន When I have no education, នៅពេលដែលខ្ញុំអត់មានចំណេះអប់រំខ្ពស់ God can give me opportunities. ព្រះអង្គអាចផ្ដល់ឲ្យខ្ញុំនូវអភ័យឯកសិទ្ធិ When I have fear, នៅពេលដែលខ្ញុំមានភាពភ័យខ្លាច God can turn it to confidence. ព្រះអង្គអាចផ្ដល់ឲ្យមកជាទំនុកចិត្ត When I have mistakes, នៅពេលដែលខ្ញុំមានកំហុស God can make miracles. ព្រះអង្គអាចនាំមកនូវការអស្ចារ្យ Maybe you feel like I'm broken. តែជាបងប្អូនមានអារម្មណ៍ថាខ្ញុំកំពុងតែបាក់បែក You feel disappointed. ខ្ញុំបាក់ទឹកចិត្ត You feel like you cannot fix your life. បងប្អូនមានអារម្មណ៍ថាខ្ញុំមិនអាចកែប្រែឬក៏ផ្លាស់ប្ដូរជីវិតខ្ញុំបាន And you feel like you need to punish yourself. ហើយបងប្អូនមានអារម្មណ៍ថាខ្ញុំត្រូវតែដាក់ទោសខ្លួនឯង Maybe you say, I'm so stupid. ហើយប្រហែលជាបងប្អូននិយាយថាខ្ញុំល្ងីល្ងើណាស់ Oh, I'm a bad father. អូខ្ញុំជាឪពុកដែលមិនល្អ I'm a bad parent. ខ្ញុំគឺជាឪពុកម្ដាយមិនល្អ I'm a bad son or daughter. ខ្ញុំជាកូនមិនល្អ And you disappoint yourself. បងប្អូនធ្វើឲ្យខ្លួនឯងបាក់ទឹកចិត្ត And you beat yourself up. ហើយមានន័យថាបងប្អូនធ្វើបាបខ្លួនឯង This is not what God wants. នេះគឺមិនមែនជាអ្វីដែលព្រះអង្គចង់បានទេ You come to God អ្វីដែលបងប្អូនត្រូវធ្វើគឺទៅកាន់ព្រះអង្គ and you give Him your brokenness. បងប្អូនថ្វាយនៅរាល់ភាពបាក់បែកដែលបងប្អូនមានទៅកាន់ព្រះអង្គ And He begins to teach you ពេលនោះហើយបងព្រះអង្គនឹងចាប់ផ្ដើមបង្រៀនអ្នកទាំងអស់គ្នា and put you back together. ហើយរៀបឬក៏ផ្គុំអ្នកមកជាមួយគ្នាវិញ And then His power is shining in you. បន្ទាប់មកពន្លឺរបស់ព្រះអង្គចាប់ផ្ដើមជះចេញតាមរយៈអ្នក It's not about how many times you fail. មិនមែននិយាយអំពីថាបងប្អូនបរាជ័យប៉ុន្មានដងឡើយ It's about how many times you get back up. ប៉ុន្តែចង់និយាយថាតើបងប្អូនក្រោកឈរឡើងមកវិញប៉ុន្មានដង There's an old proverb បាទមានសុភាសិតយូរលង់ណាស់មកហើយបានចែងថា over 3,000 years old, បាទជាង 3000 ឆ្នាំមុនហើយ but it's still true today. ប៉ុន្តែវានៅគឺជាសេចក្តីពិតរហូតដល់សប្តាហ៍ថ្ងៃ It says, though a righteous man falls 7 times, he gets back up. ត្បិតមនុស្សដែលសុចរិតដួល7ដងគេនឹងងើបឡើងម្ដងទៀត What makes him righteous? តែអ្វីទៅដែលធ្វើឲ្យគេសុចរិត He messed up 7 times. ទោះបីគាត់បង្កើតកំហុស7ដងក៏ដោយ It's that he got back up. ប៉ុន្តែពួកគាត់នៅតែក្រោកឡើងម្ដងទៀត Do you need to get back up from a mistake you've made? តើបងប្អូនត្រូវក្រោកឡើងម្ដងទៀតជាមួយនឹងកំហុសដែលបងប្អូនប្រព្រឹត្តទេ Do it with God. បងប្អូនអាចធ្វើជាមួយព្រះ Ask Jesus to come into your life. សូមព្រះអង្គយាងមកក្នុងជីវិតរបស់បងប្អូន Maybe you're already a Christian. បើជាបងប្អូនជាគ្រីស្ទបរិស័ទរួចទៅហើយ Ask Jesus to teach you what you can learn. សូមឲ្យព្រះយេស៊ូវបានបង្រៀនអ្នករាល់គ្នាតើអ្វីទៅដែលខ្ញុំអាចរៀនតាមរយៈកំហុសខ្ញុំ Wherever you are with God, មិនថាបងប្អូននៅក្នុងចំណុចមួយណានៅក្នុងព្រះអង្គ have no more fear of failure. សូមកុំឲ្យមានភាពភ័យខ្លាចជាមួយនឹងការបរាជ័យដែលបងប្អូនបានប្រព្រឹត្ត You can trust God with mistakes. បងប្អូនអាចទុកចិត្តជាមួយនឹងព្រះអង្គតាមរយៈកំហុសដែលយើងបានប្រព្រឹត្ត You can trust Him for the miracles. យើងទុកចិត្តថាព្រះអង្គនឹងធ្វើការអស្ចារ្យពីការនោះ Because somehow ពីព្រោះថាក្នុងរបៀបណាមួយដែលព្រះអង្គធ្វើ God will make a way ព្រះអង្គនឹងរៀបចំផ្លូវសម្រាប់យើង through our mistakes, តាមរយៈកំហុសដែលយើងមាន through our failures. តាមរយៈការបរាជ័យរបស់យើង It's no problem for God. មិនមែនជាបញ្ហាសម្រាប់ព្រះឡើយ God doesn't worry about little mistakes in our lives ព្រះអង្គមិនខ្វល់ខ្វាយពីកំហុសដ៏តិចតួចនៅក្នុងជីវិតយើងទេ because He's bigger than them ដោយសារព្រះអង្គធំជាងបញ្ហា and He can teach you through them. ហើយព្រះអង្គអាចបង្រៀនយើងតាមរយៈបញ្ហាទាំងនោះ He cares about them, ព្រះអង្គខ្វល់ខ្វាយពីយើង but He has no fear ប៉ុន្តែព្រះអង្គអត់មានភាពភ័យខ្លាចឡើយ because He has the power. ដោយសារព្រះអង្គមានអំណាច And His power that He has ហើយអំណាចដែលព្រះអង្គមាននោះ wants to live in you. ចង់គង់នៅក្នុងជីវិតអ្នករាល់គ្នា Maybe you're not a Christian. តែជាបងប្អូនមិនទាន់ស្គាល់ព្រះអង្គ My question to you, សំណួរដែលខ្ញុំចង់មានឲ្យសួរអ្នក do you want
the power of the Holy Spirit inside of you, តើអ្នកចង់ទទួលបានអំណាចនៃព្រះវិញ្ញាណបរិសុទ្ធនៅក្នុងជីវិតរបស់អ្នកទេ then I ask you today ឥឡូវខ្ញុំចង់សួរបងប្អូនថ្ងៃនេះ to give your life to Jesus. ឲ្យថ្វាយជីវិតរបស់អ្នកទៅកាន់ព្រះយេស៊ូវ Ask Him to forgive you of your sin សូមឲ្យព្រះអង្គបានអត់ទោសអំពើបាបអ្នក and to fill you with the Holy ហើយ Spirit. បំពេញអ្នកដោយព្រះវិញ្ញាណបរិសុទ្ធ Maybe you're a Christian. ប្រហែលជាបងប្អូនជាគ្រូបរិសុទ្ធ I ask you today, ខ្ញុំចង់សូមបងប្អូនថ្ងៃនេះ what are you doing with the Holy Spirit right តើបង now? ប្អូនធ្វើអ្វីខ្លះជាមួយនឹងព្រះវិញ្ញាណបរិសុទ្ធដែលបងប្អូនមាននៅក្នុងជីវិត How are you hearing the Holy Spirit in you? តើបងប្អូនបានឮថាព្រះអង្គប្រាប់បងប្អូនឲ្យធ្វើអ្វីខ្លះ Are you focused on your disappointments? តើបងប្អូនផ្ដោតទៅលើរកការបាក់ទឹកចិត្តដែលបងប្អូនមាន Or are you learning to live in grace with God? ឬក៏បងប្អូនមានឆន្ទៈក្នុងការរស់នៅដោយព្រះគុណដែលព្រះអង្គមានក្នុងយើង Because whoever you are, ដូចថាទោះបីជាបងប្អូនជាអ្នកណាក៏ដោយ whatever is happening to នៅ you, រាល់អ្វីដែលបានកើតឡើងក្នុងជីវិតបងប្អូន God will make a way. ព្រះអង្គនឹងរៀបចំផ្លូវ He's here for you ព្រះអង្គនៅទីនេះសម្រាប់អ្នក because He wants us to be powerful. ព្រោះថាព្រះអង្គចង់ឲ្យយើងរស់នៅក្នុងជីវិតដ៏ពោរពេញដោយអំណាច And because of Jesus, ហើយគឺដោយសារតែព្រះយេស៊ូវ my life is powerful. ជីវិតរបស់ខ្ញុំពោរពេញទៅដោយអំណាច I've gone through many times of disappointment in myself ខ្ញុំឆ្លងកាត់នៅរាល់ភាពបាក់ទឹកចិត្តជាច្រើននៅក្នុងជីវិតខ្ញុំ where I made mistakes. ខ្ញុំបង្កើតកំហុស I was mean to my wife. ខ្ញុំធ្វើការចង់និយាយថាចាត់ទុកធ្វើការមិនល្អចំពោះប្រពន្ធ I've been mean to my children. ហើយខ្ញុំធ្វើមិនល្អចំពោះកូនខ្ញុំដែរ But every time I come to God តែគ្រប់ពេលដែលខ្ញុំទៅកាន់ព្រះអង្គ and I ask Him to forgive me, ខ្ញុំសូមព្រះអង្គបានអត់អន់ទោស and I ask my family to forgive ហើយ me, ខ្ញុំសូមគ្រួសារខ្ញុំបានអត់អន់ទោសខ្ញុំដែរ God grows my heart ព្រះអង្គធ្វើឲ្យដួងចិត្តរបស់ខ្ញុំលូតលាស់ to love even more ចាប់ផ្ដើមស្រឡាញ់កាន់តែច្រើន because His power is made perfect in my weakness. ព្រោះថាអំណាចរបស់ព្រះអង្គគឺនាំឲ្យចិត្តរបស់ខ្ញុំដែលខ្សោយនេះល្អបំផុត God, we come to you now បិតាកូនចូលមកកាន់ព្រះអង្គ and we ask you to give us the Holy Spirit. ទូលសូមថាព្រះអង្គនឹងបញ្ជូនព្រះវិញ្ញាណបរិសុទ្ធមកយើង Whatever you're going through right now, នៅរាល់អ្វីដែលអ្នកទាំងអស់គ្នានេះកំពុងតែឆ្លងកាត់ tell God, I give it to you. សូមប្រាប់ទៅកាន់ព្រះអង្គថាព្រះអង្គឲ្យកូនចង់ថ្វាយទៅកាន់ព្រះអង្គ What's your disappointment? តើអ្វីទៅជាការបាក់ទឹកចិត្ត God, I give it to you. ព្រះអង្គកូនចង់ថ្វាយទៅកាន់ព្រះអង្គ What's your fear? តើអ្វីទៅជាការភ័យខ្លាច God, I give it to you. ព្រះអង្គឲ្យកូនថ្វាយទៅកាន់ព្រះអង្គ I give everything to you, God. កូនថ្វាយអ្វីគ្រប់បែបយ៉ាងទៅកាន់ព្រះអង្គ Fill me with the Holy Spirit សូមបំពេញកូនដោយព្រះវិញ្ញាណបរិសុទ្ធ to have faith in you, ដើម្បីកូនអាចមានសេចក្តីជំនឿនៅក្នុងព្រះអង្គ to trust you. ទុកចិត្តទៅលើទ្រង់ You'll put me back together, God, ហើយតែព្រះអង្គនឹងផ្គុំកូនមកជាមួយគ្នាវិញ and your power will shine through my life. នៅក្នុងអំណាចរបស់ព្រះអង្គដែលជះតាមរយៈជីវិតខ្ញុំ No matter how broken I am, ទោះបីជាកូនបាក់បែកប៉ុណ្ណា you will make a way ព្រះអង្គនឹងរៀបចំផ្លូវ because you are powerful បើព្រះអង្គពោរពេញទៅដោយអំណាចជាស្ដេច and you live in me. ហើយព្រះអង្គគង់នៅជាមួយខ្ញុំ